ដល់ឡៃឡៃហ្នឹងឡៃ top view ហើយនៅលងភ្ញៀវមានកន្លែងហ្នឹងគឺ top view ហើយស្អាតខ្លាំងមែនតើគ្នាយើងមកអត់ដែលផុតទេកន្លែងហ្នឹងស្អាតណាយើងនៅណាណា នៅពូពេជ្រ នៅពូលពេជ្រមែនមែនទេគេហៅលងភ្ញៀវហី ញៀវហើយ មកស្ទាវស្ទាវណាក់នេះហ៎សួរមួយសួរពីរបីសំណួរអឺកន្លែងហ្នឹងកន្លែងអីគេកន្លែងនេះ លងភ្ញៀវ លងភ្ញៀវហី ហ្នឹង ចាស់អាកន្លែងទឹកខាងក្រោយនេះកន្លែងអីគេ កន្លែងយើងបោះតង់ឯមុនហ្នឹងហើយ អីកន្លែងបាត់ទឹកឲ្យមុនបាន 100K ដែរដល់គ្នាអញ្ចឹងវីដេអូសុំ 100K ដូចគ្នាបើសិនបាន 100K អែមស្នេហ៍ហើយនេះយ៉ាងណាបងប្អូនយើងអ្នកដែលនិយមមកលេងរមណីយដ្ឋានលងភ្ញៀវណែដល់រដូវពណ៌បៃតងទៀតហើយហើយនេះវីដេអូនេះគឺខ្ញុំថតតាំងពីមួយខែពីរខែមុនគ្នាយើងអត់តាន់បានកាត់វាចេះតែរវល់រហូតអញ្ចឹងតាំងពីថ្ងៃថតអូតូរ៉ៃហើយមកស្រាប់តែមកដល់ឥឡូវគឺមានបំណងចង់ទៅបោះតង់នៅលងភ្ញៀវយើងទៀតហើយនឹកមែនតើនឹកខ្លាំងមែនតើលងភ្ញៀវយើងនេះទេសភាពស្អាតហើយភ្នំព័ទ្ធជុំវិញដូចអ្នកនរគ្នាបានឃើញតិចកុំឲ្យខ្ញុំថាខ្ញុំនិយាយលេងអីនេះភ្នំព័ទ្ធជុំវិញហ្មងនេះប្រហោះថ្លង់ប្រូនដ្រូនឲ្យគ្នាយើងមើលម្ដងថានេះគឺជាភ្នំព័ទ្ធជុំវិញមែនកន្លែងបឹងខាងលើដែលខ្ញុំបោះតង់ហ្នឹងអញ្ចឹងក៏មានអារម្មណ៍ថាចង់ទៅបោះតង់ម្ដងទៀតមិនមែនដើម្បីដោយសារខ្ញុំបោះតង់ទៅបាន view 100K ហ្នឹងទេគ្នាយើងតែបើថាវាទេសភាពស្អាតនេះយើងឃើញនេះបឹងត្រជាក់កន្លែងណាដែលមានទឹកមួយអីហ្នឹងគឺខ្ញុំចូលចិត្តណាឲ្យតែកន្លែងដែលមានទឹកមានអីយើងអាចបោះតង់បានអញ្ចឹងណាទេសភាពកប់ខ្ញុំនៅតែនឹកនៅតែចង់ទៅលេងខានជួបគ្នាយូរហើយលងភ្ញៀវនេះឥឡូវតែត្រៀមត្រៀមហើយហើយបងសំលឹកឲ្យបាយបាយមួយបងសំលឹកឲ្យបាយបាយមួយណែណែណែ1 2 3 OK OK ណែណែណែបាទជួបបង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 ពីខាងណាវិញ មកពីកំពង់ឆ្នាំង តកៅបាទអើអត់ទេបងពីតកៅបងគ្នាបាទអូតកៅរបស់គ្នាអត់អីទេទៅដល់តកៅឯងនៅអរគុណច្រើនបងអឺគាត់បានស្គាល់ពួកខ្ញុំតាមរយៈវីដេអូផ្ទុះនៅផ្កាសាកូរ៉ាសាមុននោះបងប្អូនហើយខ្ញុំមកជួបគាត់អញ្ចឹងគាត់ថាគាត់ស្គាល់ខ្ញុំតាមរយៈតាមផ្ទុះវីដេអូតាមក្នុង page អញ្ចឹងឃើញគាត់មកជុំគ្នាអញ្ចឹងហើយក៏ឆ្លៀតថតរូបឲ្យគាត់ហ្នឹងបើឯងឈរទៅខ្ញុំអ្នកថតរូបឲ្យអញ្ចឹងទៅគាត់អត់ឲ្យគិតលុយអត់គិតកាក់អីទេយើងក៏ថតរូបទុកជាអនុស្សាវរីយ៍ជូនពួកគាត់ទៅដោយសារពួកគាត់មកជុំគ្នាអញ្ចឹងណាហើយរូបភាពក៏ខ្ញុំបានលុបអស់ហើយអ្នកនរគ្នាកំឡងពី3ខែមកអញ្ចឹងបើមកដល់កន្លែងនេះវាទេសភាពនៅតែស្អាតខ្ញុំនៅកន្លែងហ្នឹងជាងគេបងប្អូននៅកន្លែងហ្នឹងហើយអាកន្លែងផ្កាសាកូរ៉ាមកដល់ពេលនេះប្រហែលជាដើមវាឡើងខៀវអស់ហើយអត់មានផ្កាទេអញ្ចឹងស្លឹកវាប្រហែលជាច្រើនខ្ញុំនឹងទៅបោះតង់ម្ដងទៀតខ្ញុំសន្យាអ្នកនរគ្នាថាខ្ញុំនឹងទៅបោះតង់ម្ដងទៀតប៉ុន្តែអត់ថាពេលណាទេតែមានអារម្មណ៍ថាឆាប់ឆាប់ហ្នឹងហើយតាំងស្អាតមែនតើនេះទេសភាពយើងពីកប់មកកប់សេរីរីរីតែម្ដងនេះយើងគ្នាយើងទៅនេទៅនេមកលេងមកនាំសង្សារនាំអីមកលេងមកកុំអោយគ្នាអន់ចិត្តអីថ្ងៃសៅរ៍ថ្ងៃអាទិត្យនេះគ្មាននាំគ្នាមកដើរលេងអីអូគ្នាយើងយើងឡើងមកដល់លើហើយដល់លើនេះគឺ best view កន្លែងហ្នឹងគឺ best view ជាងគេហ្មងគឺនេះអូស្អាតណាស់ហើយមួយទៀតខ្ញុំសូមបញ្ជាក់ថារាល់វីដេអូរបស់ខ្ញុំទាំងអស់គឺខ្ញុំអត់មានការកែពណ៌ទេបងប្អូនកុំយល់ច្រឡំណាខ្ញុំអត់កែពណ៌ទេខ្ញុំអត់ចង់ឲ្យបងប្អូនមកលេងហើយทั้งពណ៌នៅក្នុងវីដេអូផ្សេងនៅក្រៅផ្សេងអញ្ចឹងណាដល់ឡៃឡៃហ្នឹងឡៃ top view ហើយនៅលងភ្ញៀវមានកន្លែងហ្នឹងគឺ top view ហើយស្អាតខ្លាំងមែនតើគ្នាយើងមកអត់ដែលផុតទេកន្លែងហ្នឹងស្អាតណាស់តែអរគ្នាខ្ញុំផុតណានេះឡើងដល់លើ តាំងផឹក តាំងពីផឹកមកនេះអូហើយចំណែកវីដេអូរបស់យើងក៏មានតែប៉ុណ្្នឹងដែរអ្នកនរគ្នាខ្យល់ខ្លាំងណាស់បាក់បញ្ចូលសលេងណាជួយ follow ជួយ share ម្នាក់មួយមកជួបគ្នានៅវីដេអូក្រោយ bye bye.